សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺខ្ញុំមកចែករំលែកទៅលើចំណេះដឹងទាក់ទងនឹងការ design ទៀតហើយអញ្ចឹងថ្ងៃនេះខ្ញុំលើកយកពីរបៀបនៃការ design ទៅលើ poster music ណាដូច្នេះបងប្អូនធ្លាប់ឃើញហើយថាលក្ខណៈ design ទៅលើ poster music យើងត្រូវមានកំណត់ក៏ដូចជាបច្ច័យក្រទេសមួយចំនួនដើម្បីមើលទៅឲ្យមានភាពតាក់ទាញណាយើង design ឲ្យមានភាពតាក់ទាញមើលទៅឲ្យស្អាតស្អាត រំលេចជាមួយនឹងប័ណ្ណចម្រៀងទៀតគឺមើលទៅគឺចង់ស្ដាប់ចង់មើលទៅលរូបភាពនឹងតែម្ដងអញ្ចឹងការលើកយកមក design នៅក្នុងពេលនេះខ្ញុំយកជាលក្ខណៈ poster នៅក្នុងផលិតកម្មរស្មីហងមីដើម្បីជាការចែករំលេចដល់បងប្អូនណាអញ្ចឹងបងប្អូនធ្លាប់ឃើញហើយថានៅក្នុងផលិតកម្មរស្មីហងមីគឺគាត់មានក្រុមការងាររបស់គាត់ច្រើន ក្នុងការបច្ចេកទេស design ផ្នែកមួយមួយគឺគាត់មានក្រុមការងារគាត់មានចំណេញមែនតែនណាក្នុងការ design ប៉ុន្តែនៅក្នុងឆ្នៃនេះខ្ញុំគាត់តែចៃរំលែកចំណេះដឹងតិចតួទេខ្ញុំមិនជំនាញជាអ្នក design ឲ្យប្រមាណទេណាគ្រាន់តែថាខ្ញុំអាចចេះខ្លះខ្លះសម្រាប់ចៃរំលែកទៅដល់បងប្អូនក៏ដូចជាបងៗមួយជំនូនដែលគាត់កំពុងតែចាប់ទៅលើវិស័យហ្នឹងណាអញ្ចឹងតែតាមមុននឹង design ឲ្យទៅជាបែបនេះយើងមានឲ្យខ្លះណា អញ្ចឹងខ្ញុំសូមបង្ហាញអ្វីដែលខ្ញុំរៀបចំទុកមុន background ខ្ញុំរៀបចំអឺ logo រដ្ឋស្មីហងមាសហើយខ្ញុំមាន pleung ជាមួយមួយហើយនឹងរូបតារាចម្រៀងណាខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងមុននឹង design ឲ្យទៅជាបែបនេះណាកិច្ចការងាររបស់យើងត្រូវបង្កើតទៅលើផ្ទាងកិច្ចការមួយហើយថា background ណាអញ្ចឹងបងប្អូនសូមចុចយកពាក្យថា file នេះមកហើយយកពាក្យថា new បន roommate... ្តមកទៀតខ្ញុំវាយឈ្មោះសិនខ្ញុំវាយប៉ុណ្្នឹងបន្តមកទៀតខ្ញុំយកកម្ពស់ហើយនិងបណ្ដោយយក2000នយគ្នាប៉ុន្តែ resolution ខ្ញុំយកតែ72ទេណាហ្នឹងហើយខ្ញុំយកតែប៉ុណ្្នឹងទេហើយបន្តមកទៀតចុចយកពីថា create បន្តបំពេញបានប៉ុណ្្នឹងមកបងប្អូនទាញទៅលើ background ណាយើងទៅរមើល background នេះ background របស់ខ្ញុំចង់ទៀងណាស់អូខេខ្ញុំទៀងយកដាក់មកប៉ណ្ណឹងឲ្យខ្ញុំលុប background មួយចោលដើម្បីកុំឲ្យវាច្រើនពេកអូខេខ្ញុំបានប៉ណ្ណឹងហើយបន្តមកទៀតខ្ញុំទៀងទៅលើទូអង្គមួយទៀតយកមិនអែឲ្យមកខ្ញុំទៀងតម្លាក់មកអញ្ចឹងឲ្យខ្ញុំលុបទូអង្គមួយទៀតចោល បន្ទាប់មកខ្ញុំទាញទៅលើ logo រស្មីហងមីយកមកទៀតមកនេះខ្ញុំទាញយកមកខ្ញុំ control s t បងរួមតិចសិនមកនេះអូខេឥឡូវយើងបានប៉ុណ្ណឹងហើយយើងចាប់បានធ្វើ version ណាចាប់បានធ្វើអូខេខ្ញុំទាញយកមកត្រង់នេះសម្បិតនេះមួយទៀតសិនអញ្ចឹងដើម្បីធ្វើថាតើយើងធ្វើអីមុនយើងទាញបានប៉ុណ្ណឹងហើយណា អញ្ចឹងតូអងដែលយើងបានទាំងដាក់ប៉ុណ្ណឹងមកអបីដល់យើងត្រូវការធ្វើគឺយើងត្រូវចាក់ credit ណាជាស្រមោលដើម្បីឲ្យតូអងនឹងឯងវាចូលសាច់ជាមួយនឹង background ចេះណាជាលក្ខណៈអញ្ចឹងអូខេឥឡូវយើងបង្រួមតូអងបន្តិចយេះមកអូខេបើបងប្អូននេះសាយបងប្អូនមើលទៅថាតើវាសំបបណាមើលទៅសំរំបបណាអាចទៅទូយកបានយកតាមនឹងទៅណាมันជាបញ្ហាទេ โอเคបន្តទៅបានប៉ុណ្ណឹងបងប្អូនឆោលើ layer ទូអងណានេះទូអងទូអងមកយើងអញ្ចឹងបងប្អូនដាក់ម៉ាស់មួយសិនមកម៉ាស់ចិត្តម៉ាស់អញ្ចេះមកបន្តមកទៀតបងប្អូនយក gradient ណាយក gradient tool នេះហើយបងប្អូនជាຫນាមមើផងគឺយើងត្រូវយកទី1គឺវាមាន option របស់វាមាន5ជម្រើសណាអញ្ចឹងក្នុងការ design ទៅលើរបស់យើងនេះខ្ញុំឲ្យបងប្អូនយកឲ្យទី1ណាអញ្ចឹង5ជម្រើសហ្នឹងគឺវាប្រែបានទាំងអស់ ប៉ុន្តែយើងយកជ្រើសទី1ហើយគ្លេកមើលទៅនេះបើវាមានពណ៌ខ្មៅនិងពណ៌សអញ្ចឹងគឺវាត្រូវហើយបន្តមកទៀតបងប្អូនមើល color ខាងក្រោមនេះមួយទៀតណាពណ៌ខ្មៅនៅពេលលើពណ៌សយើងបងប្អូនធ្វើមើលអានឹងសិនបើมันត្រូវអានឹងទេចាក់ពណ៌ទៅគឺវាអបដេញគ្នាស្អាតទេណាហើយក៏វាអត់អបលឺទៅលើ background នឹងដែរជាមួយនឹងសាច់មនុស្សដែលយើងធ្វើចាក់ធ្វើការចាក់ណាអូខេឥឡូវបន្តពីបានយកបានប៉ុណ្ណឹងហើយបងប្អូន ចុច C ណាចុច C មួយឲ្យជាប់មកហើយចាប់អូនជែកណាឃើញណាបងប្អូនចាប់អូនជែកមកចាប់អូនជែកមកហើយ C ផ្ទៃជាមួយនឹងបេកក្រោនបងប្អូនចាប់ប៉ុណ្្នឹងមកអូខេឥឡូវយើងមើលបើគេថាតើគេបានស្អាតហើយនៅអញ្ចឹងយើងយកប៉ុណ្្នឹងក៏បានឬក៏យើងចង់ឲ្យជះឲ្យខ្លាំងបន្តិចទៀតក៏បានដែរណាយើងចង់ឲ្យជះខ្លាំងបន្តិចទៀតក៏បានដែរអូខេបងប្អូនធ្វើជះអញ្ចឹងមកប៉ុណ្្នឹងមកគឺជាការស្រាច់ហើយអញ្ចឹង បន្តមកទៀតអ្វីដែលបងប្អូនត្រូវការធ្វើបងប្អូនយកពលឺយកមកដាក់តិចទៀតសិនមកឥឡូវខ្ញុំយកពលឺមួយយកមកដាក់ហើយសិនណាអសយើងចាំក្រោយទៅណាអត់អីទេខ្ញុំទាញខ្ញុំទាញពលឺយកមកដាក់ប៉ណ្ណនេះហើយយើងបដូរពលឺនេះយកមកខាងនេះវិញណាមកប្រើស្ដាំបងប្អូនចុចយកอันនេះមកហើយពលឺមកខាងនេះវិញណាអូខេបានប៉ុណ្្នឹងមកបងប្អូនមកមើលកន្លែងពលឺនេះ កន្លែង normal នេះបងប្អូនទៅយកកន្លែងពាក្យថា screen មកនេះណា screen អញ្ចឹងគឺបានពលិះជះមកអញ្ចឹងដែរប៉ុន្តែ background យើងចង់លេង background ណាឲ្យមើលទៅមានភាពទាក់ទាញបន្ថែមយើងអាចបដូរពណ៌ background នឹងបានណាវិធីសាស្ត្រក្នុងការបដូរពណ៌មានច្រើនជ្រើសបងប្អូនអាចមើលកន្លែងនេះនេះគឺសតើជា option នៃ color ច្រើនមែនតើបងប្អូនអាចដូរកន្លែងនឹងក៏បានឬមួយបងប្អូនចង់ដូរកន្លែងនេះមួយទៀតក៏បានដែរណា โอเคអញ្ចឹងបងប្អូនធ្វើតាមខ្ញុំមកចុច channel layer background បងប្អូនចុច control បូកជាមួយនឹងអក្សរ u ណា control បូកជាមួយអក្សរ u ទៅវិចេញនឹងចេញ option ណា option 1ហើយយើងធ្វើការ serial តែម្ដងណាយើងធ្វើការ serial โอเคយើង serial ទៅតាម background តម្រងណាដែលយើងគិតថាសមណាโอเคអញ្ចឹងយើងយកតម្រងណាពណ៌ណាដែលយើងគិតថាសម បងប្អូនយកបែបហ្នឹងទៅណាអូខេចង់ឲ្យចាស់ចង់ឲ្យស្អាតឬក៏ចង់ឲ្យយ៉ាងម៉េចបងប្អូនយកតាមហ្នឹងទៅអញ្ចឹងខ្ញុំយកប៉ានេះចុះអូខេបន្តមកទៀតភ្លើងក៏ដូចគ្នាណាភ្លើងបងប្អូនចង់បដូរបងប្អូនអាចប្រូបានណាបងប្អូនអាចបដូរយ៉ាងទៅសារែឲ្យ VC គ្នាជាមួយនឹងរូបមនុស្សយ៉ាងហ្នឹងណាហើយវាជា បែបណាមើលទៅសមអញ្ចឹងឃើញណាឃើញមានពលឺវាប្រែតលើខ្ញុំយកប៉ុណ្្នឹងចោះហើយបញ្ជាក់បងប្អូនផងដែរថាអឺរបៀបនៃការដាក់ color នេះបើបងប្អូនដាក់ពលឺថែមទៅលើអីក៏ដែរបើបងប្អូនចេះរបៀបណាបងប្អូនប្រើរបៀបណាបានហើយចាក់ទៅស្អាតបងប្អូនធ្វើបែបហ្នឹងទៅអត់ជិបញ្ហាទេណាມັນប្រកັນទេសំខាន់បើបងប្អូនចេះកាន់តែច្រើនរឹតតែល្អណាវិធីសាស្ត្រក្នុងការចាក់ពណ៌ហ្នឹងថែមពណ៌ color អីបែបណាទៅលើ background ឬកែកាន់ទៅលើមនុស្សនឹងណាអូខេឥឡូវខ្ញុំកែទៅលើតម្រងនៃមនុស្សបន្តិចទៀតណាខ្ញុំចុច control បូកជាមួយនឹងអក្សរ l ណា l អញ្ចឹងមកហើយខ្ញុំត្រូវការសេរេឲ្យរាំងចាស់ណាខ្ញុំសេរេឲ្យឲ្យភ្លឺពេកទេធ្វើឲ្យរាំងលក្ខណៈពណ៌ដូចលក្ខណៈជាពីពលឺមកនេះអញ្ចឹងណាខ្ញុំយកប៉ានិចសិនអូខេបន្ទាប់អំពីយើងបាន design ឆ្នៃទៅលើកុនលឺនៃពណ៌ភ្លើងទៅលើ background រូបមនុស្សអីមើលទៅគឺថាសមរម្យហើយដល់ពេលយើងត្រូវលេងទៅលើ style អសរណាអញ្ចឹង style អសរនេះបងប្អូនអាចលេង style ប្រភេទណាក៏បានទៅតាមបត់ចម្រៀងទៅតាមចំណងចំណោចចិត្តរបស់យើងដែលយើង design ប៉ុន្តែនៅក្នុងពេលនេះខ្ញុំយកអសរ mock up ណាមកធ្វើការ ដាក់ចូលតែម្ដងគឺអាចសောមកអាប់អញ្ចឹងបងប្អូនអាចដឹងស្គាល់ហើយអាចសောមកអាប់គឺជាប្រភេទអសរដែលគេ design សាប់សាប់យើងគ្រាន់តែយើងសរសេរអសររបស់យើងទៅយើង save វាទៅវានឹងចេញមកប្រភេទបែបនេះហើយណាអូខេអញ្ចឹងខ្ញុំឆ្នៃអសរនឹងតិចសិនណាខ្ញុំធ្វើអសរនឹងឲ្យស្អាតតិចសិនខ្ញុំឆ្នៃអសរនឹងអូខេខ្ញុំលុបខ្ញុំលុបទៅនេះខ្ញុំ refresh sterile layer សិន បន្ទាប់មកទៀតខ្ញុំយកនេះហើយខ្ញុំលុបសក់កាត់ប៉ិនហើយ delete មក control s d បន្តមកទៀតខ្ញុំយកຫນឹងណ៎ណាខ្ញុំទាញបន្ទាត់មួយមកដាក់ជាសិនຫນឹងអក្សរនឹងដោយសារខ្ញុំចង់ឆ្នៃវាចេញជាសក់ចេញជាសក់អ៊ីចឹងណាឲ្យស្មើជាមួយគេអ៊ីចឹងណាអ៊ីចឹងខ្ញុំចង់មកសក់បែបនេះណា โอเคខ្ញុំចង់បានសក់បែបហ្នឹងហើយប្រភេទហ្វុនហ្នឹងអាចអាចប្របាកទេបងប្អូនណាហ្វុនខ្មែរគឺជាដូចហ្វុនខ្មែរហ្វុនអង់គ្លេសអីគឺមានស្រាប់នៅនឹងហើយណាហ្វុនអង់គ្លេសគឺអាស្វារដៃហ្វុនខ្មែរគឺខ្មែរជ្រុំធំណាខ្មែរជ្រុំធំបងប្អូនមានហើយខ្ញុំជឿថាមានអូខេបន្តមកទៀតអក្សរខ្មែរហ្នឹងយើងចង់ឲ្យប្តេកណាខ្ញុំ control S T ហើយយើងមកស្ដាមមកខ្ញុំយកពាក្យត្រង់នេះ តាមមកខ្ញុំទាញឲ្យប្តីបន្តិចណាខ្ញុំទាញឲ្យប្តីអញ្ចឹងប្តីទៅមើលទៅមកសមអូខេប្តីប៉ុណ្ណឹងបន្តពីបានប៉ុណ្ណឹងមកខ្ញុំចុចយកពាក្យថា cell ណា cell ទៅដើម្បីយកអសហ្នឹងទៅប្រាប់ប្រាស់ណាចុចពាក្យថា cell ឲ្យវានឹងបានមកកន្លែងនេះណាខ្ញុំនឹងយកអសហ្នឹងយកទៅដាក់អញ្ចឹងខ្ញុំ merge layer នឹងចូលគ្នាទៅ មួយ레이เยនឹងចូលគ្នាអស់ដើម្បីខ្ញុំទាញតើអសនេះទៅទេណាអូខេខ្ញុំទាញឲ្យតអសយកមកដាក់នេះ Ctrl អស T យើងបង្រួមវាមកណងឯងបង្រួមវាធ្វើម៉េចមកសមដែលយើងគេថាសមទៅលើតម្រងនេះអសហ្នឹងអូខេបន្តមកទៀតបងប្អូនធ្វើការសារ៉េទៅលើពណ៌នឹងបានណា សារីពណ៌នឹងដើម្បី AVC ទៅលើ background នឹងណាចុច control S U យើងធ្វើការសារីពណ៌ទៅបងប្អូនចង់បានពណ៌បែបណានេះឃើញណាពណ៌ហ្នឹងគឺវាប្រែប្រួលទៅអញ្ចឹងបងប្អូនសារីមើលចាក់ស្ដាយទៅតើពណ៌មួយណាដែលបងប្អូនមើលទៅគឺតាមវិសម្មអ AVC ជាមួយនឹង background របស់យើងណាអញ្ចឹងខ្ញុំសារីប៉ានេះមកខ្ញុំយកប៉ុណ្ណឹងចុះបន្តមកទៀតបងប្អូន copy មួយទាញឲ្យជាប់យកមកដាក់កន្លែង កន្លែងនេះមកកន្លែងមកកាលេកយើងទាញយកមកដាក់ខាងក្រោមបន្តមកទៀតបងប្អូនបត់ហើយវាប៉និញហើយគិតពីរដងយើងមកដាក់ drop shadow វាតិចមកនេះឃើញណា drop shadow ឬក៏ stroke អីតាមចិត្តក៏បានដែរណាអាហ្នឹងអាស្រ័យលើយើងចង់បានឃើញណាយើងយក drop shadow តិចមកជើងសេរេទៅតាមចក្ខុស្ដាយនៃតួអក្សររបស់យើងណាអូខេខ្ញុំយកប៉ុណ្្នឹងចុះ តារាខ្ញុំយកប៉ុណ្ណឹងបន្តមកទៀតយើងមកមើលរបស់គេអញ្ចឹងរបស់គេគឺគេមានគេហៅថាលក្ខណៈ style នេះមកខាងលើខាងនេះទៅជាសអញ្ចឹងតាតាយើងធ្វើយ៉ាងម៉េចដើម្បីឲ្យចេញអក្សរបែបលើដូចគេណាអញ្ចឹងងាយទេបងប្អូនណាងាយទេអញ្ចឹងសូមបងប្អូនឆលើលីលើខាងលើនេះណានេះអក្សរខាងលើនេះណាឆលើអក្សរខាងលើបន្តមកទៀតបងប្អូនមកចិច្ចកន្លែងនេះ panjang mau hai ma kous na kous ཅ ឹងមកបន្តមកទៀតបងប្អូនមកស្ដាំយកពាក្យថា transform selection ហើយធ្វើការ serial វាមក serial ធ្វើម៉េចមកសំមកកឹតថាចង់យកផ្ទៃពណ៌សទៅនឹង come ឲ្យវាធំពេកហើយវាមកល្មមប៉ុណ្ណឹងទៅណាចុច dot ចុចវាមកប៉ុណ្ណឹងមកបន្តមកទៀតបងប្អូនចុច control a so u ហើយបងប្អូនអស់នេះណាអស់ហ្នឹងឲ្យមកពណ៌សអស់មកគឺវាចេញពណ៌សឲ្យណាអូខេ Ctrl S D ដល់ស្លាច់ឃើញណាគឺវាមាន style bike ដូចគេអញ្ចឹងហើយបន្តមកទៀតឃើញគេមានផ្កាយមានអីអញ្ចឹងណាគេលេងផ្កាយលេងអីអញ្ចឹងចឹងអាចធ្វើបានផ្កាយហ្នឹងអឹមបងប្អូនបើកែលេងយកមួយសិនអូខេបន្តមកទៀតបងប្អូនមកចូល Brass Tool Brass Tool ហើយនេះគឺផ្កាយណាអញ្ចឹងបងប្អូនអាចចុចរមើលបានដោយខ្លួនឯងនៅក្នុង ប earth... <cly rumor cow nonsense> okay. ្រ okay. like, ាស់របស់បងប្អូននឹងនេះគឺនៅក្នុងប្រាស់នេះបងប្អូនមើលមកចុះមកក្រោមមកគឺប្រាស់ហើយមកមើលកន្លែងផ្កាយនឹងមកអូខេនេះហើយខ្ញុំចុចលើនឹង1ខ្ញុំកុំអោយធំពេកក៏បានណាវាចេញពោះពោះខ្មៅយើងបដូរណាចេញពោះខ្មៅយើងបដូរមកពោះសអ៊ីចឹងណាយើងបដូរនេះឡើងមកពោះសបាក់ជាងមកវាចេញពោះសហើយ ធម្មតាទៀតយើងចាក់តែនេះមួយទៀតទៅបាច់នេះទៅតែមួយយ៉ាងដែរណាអាហ្នឹងអាស្រ័យលើការឡើងរបស់យើងបងប្អូនចង់ឡើងច្រើនក៏ឡើងទៅខ្ញុំយកតែប៉ុណ្ណឹងចុះអូខេខ្ញុំយកប៉ុណ្ណឹងបន្តមកទៀតបងប្អូនសរសេរឈ្មោះតារាចម្រៀងមកហើយកែសរសេរឈ្មោះតារាចម្រៀងហើយនឹងណ日本មកអញ្ចឹងដើម្បីកុំឲ្យយូរខ្ញុំអត់ទៅសរសេរទៀតទេខ្ញុំ copy ដាក់តែម្ដងនេះ ខ្ញុំកូពីដាក់ណាបងប្អូនតម្លៃគេមកយូរពីព្រោះអ្វីដែលជាការធ្វើហ្នឹងបងប្អូនចេះហើយណាអត់ពិបាកទេត្រឹមមកធ្វើឈ្មោះធ្វើអីហ្នឹងនោះប៉ុន្តែអ្វីដែលបងប្អូនត្រូវការដឹងអឺជាលក្ខណៈរបៀបនៃការធ្វើទេអញ្ចឹងបងប្អូនគាត់តែសេឈ្មោះតារាចម្រៀងមកហើយតែសេទៅគឺធ្វើបានអញ្ចឹងហើយអត់ពិបាកទេណាបងប្អូនណាខ្ញុំជឿថាជឿជាក់ថាបងប្អូនអាចធ្វើបាននៅក្នុងអឺរបៀបនេះអញ្ចឹងអ្វីដែលយើង design គឺរួចរាល់ហើយ អ្វីដែលខ្ញុំចង់បានបង្ហាញចង់ឲ្យគឺខ្ញុំចង់ប្រាប់បងប្អូនពីតិចនិចក៏ដោយជាបច្ច័យក្រទេសក្នុងការចាក់ពក្នុងការធ្វើតួអងតារាចម្រៀងនឹងឲ្យព្រាលហើយនឹងការរៀបចំទៅលើចំណងជើង style អីហ្នឹងគឺខ្ញុំចង់បង្ហាញបែបហ្នឹងហើយសម្រាប់អ្នកនិពន្ធឬក៏តារាចម្រៀងឈ្មោះអីហ្នឹងបងប្អូនអាចធ្វើទៅសេទៅលើអសអី style បែបណាស្រ័យលើបងប្អូនទេអត់បបាក់ទេណាបងប្អូនណាអូខេអញ្ចឹងខ្ញុំ ប៉ុណ្ណឹងខ្ញុំគិតថាបញ្ចប់ទៅប៉ុណ្ណឹងហើយខ្ញុំជឿជាក់ថាបងប្អូនអាចធ្វើបានហើយអាចចូលបាននៅវិដេយជការចែករំលែកតិចតួចសម្រាប់បងប្អូនទេអញ្ចឹងបើបងប្អូនណាគាត់ចេះខ្លាំងគាត់មានចំណេះខ្លាំងគាត់អាច share ចំណេះដឹងចែករំលែកគ្នាតិចតួចដើម្បីជួយបងប្អូនយើងណាគាត់ទៅតែចាប់ផ្ដើមផងដែរណាអញ្ចឹងអានេះជាកម្រិតជាអ្វីដែលខ្ញុំសាវជ្រាវឬក៏វិចេសដែលខ្លួនឯងបន្ថែមទេ ជ yeah. okay. yani... so, ាក you know, no, no ារចែករំលែកដល់បងប្អូនតិចតួចទេណាអូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអាចយល់នឹងអាចតាមដាននូវអ្វីដែលខ្ញុំបានបង្រៀននេះបានអញ្ចឹងបើបងប្អូនមិនយល់ឬក៏អត់ទាន់ត្រង់ណាទេអាចខមមិននៅក្រោមវីដេអូនេះបានដើម្បីឲ្យខ្ញុំដឹងថាតើបងប្អូនអត់ទាន់ត្រង់ណាអត់យល់ត្រង់ណាអត់ច្បាស់ត្រង់ណាឬក៏ចង់ឲ្យធ្វើវីចាក់ថ្ងណាគឺអាចខមមិននៅក្រោមវីដេអូនេះបានអញ្ចឹងបានប៉ុណ្្នឹងមកបងប្អូនអាចសេវបាន យ <laughs> <laughs> ើងរៀបសេវプロ জেক্ট ទុកទៅណាយើងសេវプロ জেক্ট ទុកទៅដើម្បីយើងថ្ងៃក្រោយយើងក៏តែកែកនទិកទួយទៅគឺបានហើយណាយើងសេវプロ জেক্ট プロ জেক্ট របស់យើងទុកយ៉ាងទៅហើយយើងសេវមួយទៀតយ៉ាងទៅណាអូខេនេះអ្វីដែលយើងបានធ្វើមាញ់ឃើញថាវាសមរមហើយក៏វាអាចទៅទូយយកបានដែរណាប៉ណ្ណឹងគឺខ្ញុំគិតថាបងប្អូនអាចធ្វើបានណា โอเคឥឡូវវីដេអូនេះគឺខ្ញុំបញ្ចប់តែប៉ុណ្ណឹងចោះសូមអរគុណសូមជម្រាបលា